សួស្តីម្ចាស់តេជកម្មទាំងអស់ថ្ងៃនេះយើងមកចែកគ្នាតកតងនឹងការប្រើប្រាស់ប្រព័ន្ធសំឡេងក្នុងទេសចរកម្មតើយើងគួរប្រើសំឡេងចំនួនប្រមាណឲ្យបានល្អជាទូទៅផ្ទះមួយយើងអាចប្រើសំឡេង2សំឡេង3ឬសំឡេង4បើផ្ទះខ្ញុំតល់ផ្ទះដែលមានកម្ពស់2ជាន់ខ្ញុំប្រើតែសំឡេង2ឯងយើងមានសំឡេងមាត់ច្រកនាំផ្លូវយើងប្រើអំភ្លីមួយនិងសំឡេងកូនយើងប្រើតែប៉ុណ្្នឹងឯងចំពោះផ្ទះកម្ពស់3ជាន់ហើយមាន partition រៀងល្ងិតខ្លាំងយើងប្រើ3សំឡេងយើងមានសំឡេងលើដំបូលមាត់ច្រកបាសូកាដងយើងប្រើសំឡេងមួយអញ្ចឹងមានថា4 channel យើងមាន4 channel យើងប្រើសំឡេងមួយបន្តមកទៀតយើងមានសំឡេងនាំផ្លូវក្នុងផ្ទះយើងប្រើអំភ្លីមួយទៀតហើយនឹងសំឡេងកូននេះតិចនិកទី2បើតិចនិកទី3យើងប្រើដូចគ្នាអញ្ចឹងយើងមានលើដំបូលមាត់ចកទី1មាត់ចកទី2នឹងយើងប្រើតែមួយនាំផ្លូវក្នុងផ្ទះយើងមានសំឡេងមួយទៀតបន្ទាប់មកសំឡេងកូនយើងប្រើ2យើងមានសំឡេងកូននិងសំឡេងបំពេជាទូទៅតិចនិក3ហ្នឹងខ្ញុំប្រើប៉ុន្តែលើសពីហ្នឹងខ្ញុំអត់ដែលសាកទេអញ្ចឹងបងប្អូនដែលធ្លាប់សាកចាំជួយ comment ប្រាប់ផងអរគុណ។